វិលមកវិញហើយលោកជាប្រាប់ថាបើយើងមិនឲ្យចំណីវារឿងមិនល្អនឹងកើតលើពួកយើងតែបើយើងផ្ដោះចំណីឲ្យវាវានឹងជួយដល់យើង នេះចានោះគ្មានមិនសល់ទុកទ្រព្យសម្បត្តិស្អីបន្តិច ព្រមទទួលទៅមេឡវាជារបស់ឯង បងមិនតន់ឲ្យចំណីវាទេមែនទេបងប្រាប់ថានឹងមិនទទួលវាទេហើយទុកវាចោលឲ្យគ្មានម្ចាស់ យើងប្រាប់ហើយថាឲ្យទទួលវាព្រាម ធ្លាប់មានរឿងអីទេមុនមីងមកដល់ទីនេះ លោកឡើងនឹងត្រូវកំណត់ជើងហើយថ្ងៃឡើងត្រូវធ្វើឲ្យជើងលំទួ ដោយសារតែបងទៅបងស្រីខ្ញុំខ្លាចជាកើមិនថាជីវិតយើងត្រូវពិបាកប៉ុណ្ណាក៏ហាមសុំជំនួយពីវាដាច់ខាតហាមធ្វើជាម្ចាស់វាឲ្យសោះ នេះគឺថាខ្លួនឯងជាណាទើបហ៊ានមកចេះដឹងរឿងយើង ប្តីទូរយុទ្ធផ្ដាច់ចំណងជាមួយវាទៅបងមិនដឹងខ្លួនថាបានកាប់ដូរទេហ៎ ជប់នេះទៅជើងមិនចង់ធ្វើបាបនេះទៀតទេ។